និយាយអញ្ចឹងមិញ អឺ អឺខ្ញុំគាត់ថាចង់ទៅផ្សារបន្តិច អឺកន្លែងចង់ទៅផ្សារហ៎ព្រោះឯងស្គាល់ផ្សារអត់ហ្នឹងហ៎ ខ្ញុំអត់ស្គាល់ផងមិនមិនទៅមួយខ្ញុំមិនមិនខ្ញុំជួយទៅផ្សារដែរ ថ្ងៃនេះណាមីងរៀងស្រួលខ្លួនទេដូចជាចង់វិលមុខបន្តិចអីបន្តិចកូនចង់ទៅកោស្ករួចហ្នឹងណែថាមិនកើតទេឲ្យកូនអានជូនទៅទៅអានអើយអានជូនអាសាវរីទៅផ្សារតិចទៅកូនវាអត់ស្គាល់ផ្សារទេនេះ ឲ្យគាត់ជូនទៅចឹងអត់ល្អដែរ អីទេកូនអានណាកូនអាន បាទម៉ែ អឺកូនឯងជូនប្អូនទៅផ្សារបន្តិចទៅកូន ណៃចង់ទៅផ្សារ អូមានណាក្រៅពីក្មួយសាវរីវាអត់ស្គាល់ផ្សារកូនឯងជូនប្អូនទៅតិចទៅ ខ្ញុំជូនទៅទេម៉ែ ថៃ ខ្ញុំខ្ជិលហ៎ ហើយជូនប្អូនតែបន្តិចទៅកូន ខ្ញុំអត់ទៅទេម៉ែខ្ញុំអត់ជូនទៅទេដាច់ខាតខ្ញុំជូនទៅទេស្អប់អ្នកហ្នឹងណាអាស្អប់ណាស់ជួបណាស់មែនណាជិះ បាន មិនផុត ខ្ញុំចូលចិត្តយើងមែនហើយខ្ញុំសួរដល់ផ្សារពេលណាទៅ 20គីឡូទៀតដល់ហើយកុំលូពេក ងាប់20គីឡូទៀតគូនខ្ញុំទៅមិនទៅបើអត់មានពូកអត់មានអីហឹងនេះ វាអាម៉េចអាម៉េចទៅគូតយើងមានគូតខ្ញុំទេ មុខយើងហ្នឹងខ្ញុំមិនចង់មិនចង់ពឹងពាក់មិនចង់ជួបទេនិយាយមែនតែណាខ្ញុំវាមិនស្គាល់ផ្សារ មើលអាពីរអ្នកហ្នឹងវាដប់គ្នាទៅសារដូចជាសំគ្នាដែរប៉ុន្តែមើលទៅដូចជាមិនកើតទេព្រោះអីថាយើងជាកូនអ្នកក្រកូនអានខ្ញុំនេះដូចសាវរីគេជាកូនអ្នកមានហើយបើសិនជាបានគ្នាមិនដឹងសំប៉ុណ្ណាទេនេះតែកុំស្មើសម័យអីចាំដល់ពេលហ្នឹងចាំគិតទៀត ហើយមិនទៅ20គីឡូទៀតណង អេលូលូអេម៉ែគាត់ថាអញ្ចឹង ហេហើយឈួតអីមកជិះតធាក់ខ្សែចាំអត់មើលអី អត់មើលអាម៉េចគាត់យើងលូលូពេកណា ហើយខ្ញុំលោតែខ្ញុំតែយើងជិះតទៅយើងទៅ ដល់កអាប្រឡាក់អស់លីងនៅងាប់ហ្នឹងឯងអេមកជួយរុញម៉ូតូឡើងលើវិញ អើយរុញខ្លួនឯងខ្ញុំដើរទៅផ្ទះវិញក៏បានដែរ អូយសួយដល់កអាជួបអាមនុស្សចឹងឯងមកចឹងទៀត ម៉េង ណាអឺហើយវាមិនហ្នឹងសាវរី មួយថ្ងៃមើល អឺ មើលអើយមើលកូនអាប៉ែហ្នឹងវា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 អត់ជិះទៅមកទេវាជិះធ្លាក់ស្រែ វាមិនដែរអាម៉ូតូគេជិះផ្លូវត្រង់ប៉ុណ្ណាណីនោះមើលតាមបន្លាយមិនបានទៅធ្លាក់ស្រែហាកូន ម៉ែ អាន មើលមកពីគាត់នឹងល្អូពេកហើយខ្ញុំឡែអតតាំងមួយគាត់ហើយគាត់ធ្លាក់ស្រែទៅ ម៉ែថាអីចេះខុសថាពីរអ្នកនឹងឯងវាឆ្លោះគ្នាលទ្ធផលចុងក្រោយវាយ៉ាងម៉េចណែឃើញទេបានតែប្រឡាក់ផុកហ្នឹងថ្ងៃក្រោយប៉ុណ្ណឹងឯងថ្ងៃក្រោយសង្ស័យវាកប់ផុកជាងហ្នឹងទៀត ឡាប់ឡាប់ត្រកើតមកធ្វើអីផុំងាប់តបាត់ហ្មងអត់ មកសំដីលយទៀតម៉ែមើល ណែកុំអានគេថាមនុស្សចឹងវាបានតែមាត់ទេវាលួចស្រឡាញ់គាត់ឯងតិចតិចផងគេថាបានតោះយកម៉ូតូទៅលាង អូយម៉ែខ្ញុំមិនស្រឡាញ់ទេម៉ែនឹករឹងចឹង មិនស្រឡាញ់គេអឺណែម៉ែតន់តាណាទៅវិញម៉ែចាំមើលតែឯងស្រឡាញ់គេអត់ ម៉ែចាំទៅមើលម៉ែ